บาลลูกชายปริมณสนับตั้งอาจิตีเมตรัยบาดเย็นขยมสมสภาคุมรองเทียบประสันบาปริมิตเตอร์บางสนับกาบทรายระบายยืนในปีนี้ហើយថ្ងៃនេះខ្ញុំបាទខុនអាឡិចអ្នកសម្របសម្រួលនៅទីសន្តិនិមតិនៃវិទ្យុអូស្ត្រាលីសូមនាំមកជូននៅប្រធានបទមួយបាទស្ដីអំពីការការពារព័ត៌មានផ្ទាល់ខ្លួននៅលើឧបករណ៍ចល័តមានដូចជាទូរស័ព្ទចល័តប្រភេទ smartphones tablets ដូចជា iPad ជាដើមដែលពិភពលោកកំពុងតែមានកាន់តែច្រើនឡើងច្រើនឡើងនោះបាទហើយនៅថ្ងៃនេះវិទ្យុអូស្ត្រាលីបានអញ្ជើញវាគ្មិនគឺលោកលីវ៉ាន់ឌីបានអ្នកជំនាញផ្នែកសន្តិសុខព័ត៌មានតាមអ៊ីនធឺណិតនៅក្នុងប្រទេសកម្ពុជាចូលរួមលោកមានបទពិសោធន៍ច្រើនឆ្នាំខាងផ្នែកនេះហើយបានសិក្សាផ្នែកវិទ្យាសាស្ត្រកុំព្យូទ័រនិងបានសញ្ញាបត្រអនុបណ្ឌិតផ្នែកព័ត៌មានវិទ្យានិងវិស្វកម្មផងបាទបច្ចុប្បន្នលោកគឺជាអ្នកប្រឹក្សាយោបល់ឯករាជ្យម្នាក់អំពីកិច្ចការសន្តិសុខផ្នែកបច្ចេកវិទ្យាបាទប្រិមត្តអាចចូលរួមនៅក្នុងកម្មវិធីសន្ទនាមតិរបស់យើងនៅថ្ងៃនេះបានដោយផ្ញើសារ SMS មកវិទ្យុអូស្ត្រាលីតាមលេខ0614277272និង72បាទហើយប្រិមត្តអាចប្រាប់ឈ្មោះនិងខេត្តក្រុងផងពេលផ្ញើសារចូលមកនោះបាទហើយគោលបំណងមួយទៀតនឹងគឺយើងចង់ដឹងផងដែរថាតើប្រិមត្តសប្តាហ៍នេះប្រើប្រាស់នៅទូរស័ព្ទ smartphone នៅក្នុងគោលបំណងអ្វីខ្លះបាទប្រើប្រាស់ដើម្បីអ្វីខ្លះជាប្រចាំនឹងបាទយើងខ្ញុំចង់ដឹងអំពីបទពិសោធន៍នៃការប្រើប្រាស់របស់ប្រិមិត្តហើយថាតើកន្លងមកនេះមានធ្លាប់បានជួបប្រទះនឹងបញ្ហានានាដែរឬទេបាទនៅក្នុងការប្រើប្រាស់ smartphone នឹងបាទយើងបានភ្ជាប់វាគ្មិនតាមទូរស័ព្ទចូលបន្ទប់ផ្សាយសំឡេងរួចហើយក៏ប៉ុន្តែមុននឹងស្វាគមន៍លោកលីវ៉ាន់ឌីបាទជាដំបូងនេះសូមជម្រាបបន្តិចសិនអំពីស្ថានភាពនៃការរីកចម្រើនផ្នែកទូរស័ព្ទចល័តទំនើបនៅក្នុងពិភពលោកបាទបតាមតួលេខនៅលើ website Wikipedia បានឲ្យដឹងថាទូរស័ព្ទចល័តដែលកំពុងត្រូវគេប្រើប្រាស់ក្នុងពិភពលោករួមទាំងទូរស័ព្ទចល័តទំនើបនិងមិនទំនើបនោះគឺមានចំនួន 6,800 លានគ្រឿងបាទហើយពិភពលោកទាំងមូលមានប្រជាជនសរុបជាង 7,000 លាននាក់ប៉ុន្តែសម្រាប់តួលេខអំពីទូរស័ព្ទចល័តទំនើបហៅថា smartphone ក្នុងពិភពលោកគឺពី website Statista វិញបានឲ្យដឹងថាចំនួនទូរស័ព្ទទំនើបដែលគេបានលក់ទៅឲ្យអ្នកប្រើប្រាស់នៅក្នុងចន្លោះឆ្នាំ2007ដល់2013គឺមានចំនួន967លានគ្រឿងបាទសូមជម្រាបថាទូរស័ព្ទចល័តទំនើបដំបូងគេបានឈានជើងចូលទីផ្សារនៅក្នុងចុងទសវត្ស1990ដោយពេលនោះអ្នកប្រើប្រាស់អាចផ្ញើសារអ៊ីមែលចេញចូលបានមើលបើកមើល website ហើយក៏មានឧបករណ៍វាយអក្សរបាទនិងមានបញ្ចូលកាមេរ៉ាថតរូបទៀតផងប៉ុន្តែទូរស័ព្ទចល័តទំនើបបច្ចុប្បន្នគឺមានដល់ទៅ HD touch screen បាទគឺយើងមិនចាំបាច់ប្រើម្រាមដៃចុចទៀតទេគឺយើងប្រើម្រាមដៃនឹងដើម្បីប៉ះបាទទៅទៅនឹងអេក្រង់ហ្នឹងហើយកម្មវិធីជាច្រើនគឺមានរាប់មិនអស់ក៏ដូចជាការប្រើប្រាស់អ៊ីនធឺណិតក្នុងល្បឿនលឿនខ្លាំងផងដែរបាទហើយទូរស័ព្ទចល័តទំនើបតែនេះបានឈានជើងចូលទីផ្សារដំបូងគឺឆ្នាំ2007ផលិតដោយក្រុមហ៊ុន Apple បាទគឺប្រភេទ iPhone ក្រោយមកទៀតទើបឃើញក្រុមហ៊ុនដតៃទៀតនឹងបានបញ្ចេញទូរស័ព្ទទំនើបរបស់ខ្លួនជាបន្តបន្ទាប់បាទទន្ទឹមនឹងការរីកចម្រើននៃបច្ចេកវិទ្យាទូរស័ព្ទចល័តដែលនាំប្រយោជន៍ច្រើនដល់អ្នកប្រើប្រាស់ក៏ដូចជាការដែលមានមនុស្សប្រើកាន់តែច្រើននោះសំណួរសួរថាតើអ្នកប្រើប្រាស់យល់ដឹងច្រើនទេអំពីបញ្ហាសន្តិសុខទូរស័ព្ទទំនើបនោះបាទតើមានវិធីជ្រៀតជ្រែកអ្វីខ្លះដែលជនខិលខូចអាចឆ្លៀតឱកាសបានតើអ្វីខ្លះជាកត្តាបង្កគ្រោះថ្នាក់បាទសំណួរទាំងនេះយើងនឹងស្វែងយល់ទាំងអស់គ្នានៅពេលបន្តិចទៀតនេះបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរជាដំបូងនេះគឺសូមស្វាគមន៍លោកលីវ៉ាន់ឌីបាទជម្រាបសួរលោកពីចម្ងាយផងបាទអរគុណសួរបងលេចហើយនឹងសូមជម្រាបសួរប្រិយមិត្តវិទ្យុ ABC អូស្ត្រាលីទាំងអស់បាទបាទអរគុណលោកយ៉ាងច្រើនដែលបានចំណាយពេលវេលាមានតម្លៃរបស់លោកចូលរួមនៅក្នុងកម្មវិធីរបស់យើងថ្ងៃនេះដើម្បីផ្ដល់ជាចំណេះដឹងដល់ប្រិយមិត្តហើយស្វែងយល់អំពីបញ្ហាទាំងអស់នេះបាទនៅក្នុងប្រទេសកម្ពុជានេះតើកន្លងមកមានការសិក្សាដែរទេថាតើអ្នកប្រើប្រាស់ប្រភេទ smartphone នឹងប្រមាណភាគរយដែលយល់ដឹងអំពីបញ្ហាសន្តិសុខទូរស័ព្ទចល័តរបស់ខ្លួនហ្នឹងបាទបាទចំពោះតួលេខគឺខ្ញុំមិនមានអីចាក់ស្ដែងទេប៉ុន្តែគ្រាន់ថាភាគច្រើននៃការប្រើប្រាស់ទូរស័ព្ទចល័តឬឧបករណ៍ចល័តនៅក្នុងប្រទេសកម្ពុជារបស់យើងចំពោះការយល់ដឹងលើសុវត្ថិភាពរបស់ពួកគាត់ហ្នឹងគឺមានកម្រិតទាបឡើយបាទបាទហើយលោកយល់ឃើញថាមានអញ្ចឹងមិនច្រើនទេដែលមិនសូវយល់អំពីបញ្ហាទាំងអស់ហ្នឹងបាទមិនអញ្ចឹងទេបាទបានថាមានកម្រិតទៀតដែលគាត់ស្វែងយល់អំពីបញ្ហាទាំងអស់ហ្នឹងបាទតកតងនឹង
សុខភាពភាពឯកជនរបស់ពួកគាត់នៅពេលដែលពួកគាត់ប្រើប្រាស់ឧបករណ៍ទាំងនោះបាទហើយចុះដូចអ្នកប្រើប្រាស់នៅក្នុងចំណោមបញ្ញវន្តអ្នកចេះដឹងជាច្រើននៅប្រទេសកម្ពុជាហើយភាគច្រើនគឺផ្ដុំនៅតាមទីក្រុងឬក៏ទីប្រជុំជនធំៗហ្នឹងអញ្ចឹងហ៎បាទតើពួកលោកយល់ថាពួកគាត់នឹងបានស្វែងយល់ច្បាស់ដែរទេអំពីបញ្ហាទាំងអស់ហ្នឹងបាទបាទចំពោះចំពោះនិស្សិតជាបញ្ញវន្តឬក៏អ្នកប្រើប្រាស់ដែលគាត់មានចំណេះដឹងផ្នែកព័ត៌មានវិទ្យាខ្លះឬក៏ច្រើនហ្នឹងពួកគាត់បានដឹងអំពីបញ្ហាហ្នឹងប៉ុន្តែគេខ្លះគាត់បានដឹងបន្តែគាត់មិនបានអនុវត្តឬគាត់បានន័យថាគាត់ដឹងបន្តែគាត់មិនបានយកមក implement នៅក្នុងការប្រើប្រាស់របស់គាត់ទេអញ្ចឹងបញ្ហាវានៅតែកើតមានដូចគ្នាបាទហើយតើលោកអាចជម្រាបបានទេថាតើអ្វីខ្លះដែលអ្នកប្រើប្រាស់ហ្នឹងត្រូវយល់ដឹងពីបញ្ហាសន្តិសុខទូរស័ព្ទចល័តរបស់ខ្លួនហ្នឹងបាទបាទតើខ្ញុំនឹងរៀបរាប់ពីចំណុចទី1គឺតកតងទៅនឹងភាពឯកជននៃការប្រើប្រាស់ឧបករណ៍ចល័តទី2ខ្ញុំនិយាយអំពីការបញ្ចូលមេរោគពីសំណាក់អុកជននិងទី3ខ្ញុំនឹងនិយាយអំពីអនុសាសន៍មួយចំនួនដែលជួយឲ្យពួកគាត់នឹងបង្កើនសុខភាពបាទយើងដឹងហើយថាការប្រើប្រាស់ទូរស័ព្ទដៃនាពេលបច្ចុប្បន្នឬក៏ឧបករណ៍ចល័តផ្សេងៗដែលមានដូចជា tablet ជាដើមហ្នឹងគឺកំពុងតែរីកដុះដាលខ្លាំងមែនទែននៅក្នុងប្រជាជាតិកម្ពុជាយើងគ្រប់ស្រទាប់វណ្ណៈគ្រប់ស្រទាប់យុវវ័យទាំងអស់គឺចូលចិត្តប្រើមែនទែនទៅនឹងឧបករណ៍ទាំងអស់ហ្នឹងបាទហើយមិនថាតែប្រទេសកម្ពុជាជំនាញពិភពលោកក៏គេពេញនិយមប្រើប្រាស់ដែរបាទហើយចាក់តងទៅនឹងអ ுக ្រិតជនវិញពីមុនពួកអ ுக ្រិតជនគេបានផ្ដោតសំខាន់ទៅលើគេហៅថាការវាយប្រហារលើប្រព័ន្ធកុំព្យូទ័របាទប៉ុន្តែរដ្ឋមន្ត្រីសប្ដាហ៍ថ្ងៃនេះយើងឃើញថាពួកគាត់ហ្នឹងពួកអ ுக ្រិតជនហ្នឹងគាត់បានបង្វែរការចំណាប់អារម្មណ៍ទៅលើការវាយប្រហារលើប្រព័ន្ធកុំព្យូទ័រមកការវាយប្រហារទៅលើឧបករណ៍ចល័តដូចជាទូរស័ព្ទដៃហ្នឹងព្រោះអីព្រោះថាការប្រើប្រាស់គឺពេញនិយមបាទហើយទូរស័ព្ទដៃនៅពេលបច្ចុប្បន្នហ្នឹងគឺបានន័យថាវាបានផ្សារភ្ជាប់នឹងជីវិតរបស់បុគ្គលម្នាក់ទៀតថាហត់ដូចខ្ញុំអញ្ចឹងរាល់ថ្ងៃគឺការប្រើប្រាស់ទូរស័ព្ទដៃគឺច្រើនម៉ោងក្នុងមួយថ្ងៃបាទព្រោះដំណាក់ដំណងតទៅនឹងការងារឯកជនដំណាក់ដំណងក្រុមហ៊ុនការទិញដោះដូរអីវ៉ាន់គឺខ្ញុំប្រើទូរស័ព្ទដៃទាំងអស់បាទអញ្ចឹងបានន័យថាដោយសារតែរាល់សកម្មភាពប្រចាំថ្ងៃទាំងឯកជនទាំងក្រុមហ៊ុនឬការងារសម្រាប់ផ្សេងផ្សេងគឺឆ្លងកាត់ប្រព័ន្ធទូរស័ព្ទដៃទាំងអស់អញ្ចឹងបានមូលហេតុធ្វើឲ្យពួកអ ுக ្រិតជនហ្នឹងគាត់បានបដោតការយកចិត្តដាក់ទៅលើការវាយប្រហារលើប្រព័ន្ធឧបករណ៍ចល័តទាំងអស់នោះបាទអញ្ចឹងយើងមានសន្យាសួរថាតើមានបញ្ហាអ្វីខ្លះដែលអ្នកប្រើប្រាស់ទូរស័ព្ទដៃឬក៏ឧបករណ៍ចល័តហ្នឹងត្រូវយល់ដឹងអំពីបញ្ហាទាំងនោះបាទអញ្ចឹងទី1ខ្ញុំសូមលើកយកអំពីភាពឯកជននៃអ្នកដែលប្រើប្រាស់ឧបករណ៍ចល័តឬក៏ smartphone ដែលអង់គ្លេសគេហៅថា privacy បាទចឹងភាពឯកជនឬហៅថា privacy នោះគឺជាព័ត៌មានសម្ងាត់ទាំងឡាយណារបស់បុគ្គលដែលមិនត្រូវបានមានថាតែមិនគួរនឹងចែកចាយទៅឲ្យអ្នកដទៃដែលមិនមានការអនុញ្ញាតបាទព័ត៌មានទាំងអស់នោះដូចជាឈ្មោះរបស់យើងទូរស័ព្ទលេខទូរស័ព្ទអាសយដ្ឋាន email address ឬព័ត៌មានសម្ងាត់ផ្សេងៗទាក់ទងទៅនឹងលេខអត្តសញ្ញាណប័ណ្ណទីលំនៅឬព័ត៌មានផ្សេងៗទៀតដែលសំខាន់នោះគឺជាគេហៅថាបានន័យថាព័ត៌មានឯកជនហើយថា privacy ហ្នឹងហើយព័ត៌មានទាំងអស់ហ្នឹងគឺតោងតែបុគ្គលទាំងអស់អ្នកប្រើប្រាស់ទាំងអស់ហ្នឹងត្រូវរក្សាការសម្ងាត់របស់ខ្លួនពីការបែកធ្លាយឬពីការជិតជ្រែកយកពីជនដែលគ្មានការអនុញ្ញាតគឺគេហៅថាអ ுக ្រិតជនហ្នឹងបាទខ្ញុំយើងសូមលើកយកថាតើអ ுக ្រិតជនគាត់អាចយកព័ត៌មានទាំងអស់ហ្នឹងពីអ្នកប្រើប្រាស់ទូរស័ព្ទដៃឬក៏ឧបករណ៍ចល័តតាមរបៀបណាបាទទីមួយខ្ញុំសូមលើកយកពីការដែលលួចយកតាមរយៈការប្រើប្រាស់កម្មវិធីបាទកម្មវិធីមានន័យថាអ្នកប្រើប្រាស់ទូរស័ព្ទដៃឬក៏ឧបករណ៍ចល័តហ្នឹងគាត់បានទាញយកឬក៏ថា download កម្មវិធីពីគេហទំព័រផ្សេងៗបាទដើម្បីយកមក install នៅក្នុង smart device របស់ពួកគាត់បាទតែពួកគាត់មិនបានពិនិត្យមើលអំពីបានន័យថាភាពជឿជាក់ទៅលើអ្នកដែលចែកចាយនេះទេពេលខ្លះនៅក្នុងកម្មវិធីហ្នឹងគេបានបង្កប់នៅគេហៅថាមេរោគឬក៏ជា spyware ផ្សេងៗដែលតែវាហ្នឹងបានន័យថាវាចូលមកក្នុងទូរស័ព្ទដៃរបស់ពួកគាត់ហ្នឹងនឹងឆ្លប់យកការរួមព័ត៌មានសម្ងាត់ទាំងអស់ដែលគេហៅថា privacy របស់គាត់ហ្នឹងបាទព័ត៌មានផ្ទាល់ខ្លួនរបស់គាត់បាទបាទទី2គឺតទៅនឹងការ download ដែរ website ខ្លះពេលដែលយើង download កម្មវិធីហ្នឹងវាទាមទារឲ្យយើងដោះដូរព័ត៌មានសម្ងាត់របស់យើងឧទាហរណ៍ថា
មុនយើង download បានយើងត្រូវបញ្ចូលលេខទូរស័ព្ទរបស់យើង email address របស់យើងឈ្មោះរបស់យើងមុនពេលដែលយើង download ទាំងអស់នោះគឺជា privacy របស់យើងនៅពេលដែលយើងបញ្ចូលទៅក្នុងបាននេះថាគណនីព័ត៌របស់ពួកគាត់ហ្នឹងចឹងរាល់ព័ត៌មានរបស់យើងហ្នឹងគឺនឹងត្រូវបាន store នឹងត្រូវបានចែកចាយក្នុងទីផ្សារងងឹតតាមតែពួកគាត់ចង់ធ្វើបានបាទហើយបាទហើយតទៅនឹងទី2បានន័យថាលឹះពីកម្មវិធីដែលយើង download មកហ្នឹងគឺមានការលួចយកមួយប្រភេទទៀតតាមរយៈការដែលយើងទៅទស្សនាគេហទំព័រដែលគេហៅថាមិនភាពមិនមានភាពសុចរិតបានន័យថាគេហទំព័រអស់ហ្នឹងគឺបានន័យថាគាត់មានបង្កប់នៅកូដឬក៏មានរោគផ្សេងផ្សេងដែលនៅពេលដែលយើងទស្សនាអ្នកទស្សនាហ្នឹងគាត់ចូលទៅក្នុងគេហទំព័រមួយហ្នឹងគេហទំព័រមួយហ្នឹងនឹងធ្វើការទាញយកព័ត៌មានសម្ងាត់ដែលគេហៅថាព័ត៌មានពី browser របស់យើងចូលហ្នឹងឧទាហរណ៍ដូចជា cookie ឬ account ផ្សេងៗហ្នឹងគឺបានន័យថាប្រកបយើងអាចទាញយកហើយយកអា cookie ឬព័ត៌មានផ្សេងៗដែលវាទាញយកបានពី browser ហ្នឹងទៅប្រើប្រាស់ក្នុងផ្លូវទុច្ចរិតផ្សេងៗហ្នឹងទី3គឺការលួចយកព័ត៌មានសម្ងាត់របស់យើងតាមរយៈការបានន័យថាបណ្ដាញ network បានន័យថាឧទាហរណ៍ថាទូរស័ព្ទដៃរបស់យើងយើងទៅធ្វើការនៅក្រុមហ៊ុនយើងបានជួញ Wi-Fi ជាមួយនឹង LAN របស់ក្រុមហ៊ុនរបស់យើងបានប៉ុន្តែក្នុង LAN ហ្នឹងវាមានគេហៅថាមនុស្សអាក្រក់ម្នាក់ឬក៏ច្រើនអ្នកហ្នឹងគាត់បានប្រើប្រាស់កម្មវិធីក្នុងការជ្រៀតជ្រែកមានន័យថាឧទាហរណ៍ថាអ្នកប្រើប្រាស់ Smart Device ហ្នឹងគាត់ធ្វើការ Connect Account ទៅកាន់Account ណាមួយ Account គណនី Bank របស់គាត់ឬជា Account Facebook របស់គាត់អញ្ចឹងមានន័យថាអូកាជនដែលនៅក្នុងបណ្ដាញ network ជាមួយគ្នាហ្នឹងគាត់អាចធ្វើការ snip យក password របស់អ្នកប្រើប្រាស់ហ្នឹងបាទហើយការ snip យក password អ្នកប្រើប្រាស់ហ្នឹងវាមានពីរទី1បើសិនជាបានន័យថា connection របស់អ្នកប្រើប្រាស់ smart device ឬក៏ឧបករណ៍ចំណាត់ហ្នឹងទៅកាន់ server ឬក៏គេហទំព័រដែលគាត់បាន connect ទៅ account របស់គាត់ហ្នឹងបើសិនតាមរយៈគេហៅថា secure connection ឬហៅថា https ហ្នឹងបានន័យថាវាបាន encrypt ហើយហើយអញ្ចឹងគាត់មានវាណេថាតកតងសវត្ថិភាពរបស់គាត់គឺវាអាចមានកម្រិតខ្ពស់ប៉ុន្តែទូជាណាក៏ដោយបានន័យថាអង្គជនគាត់មានចិត្តនិចច្រើនទៀតក្នុងការបំបែកនៃ secure connection ហ្នឹងបាទគាត់អាចប្រើប្រាស់ជា phishing បាទឬក៏ snooping ជាដើមហ្នឹងបាទបាទអរគុណលោកបាទបាទដែលបានបញ្យល់របស់ក្បាយអញ្ចឹងសូមអញ្ជើញបន្តទៀតបាទបាទហើយចំពោះចំណុចទី2ដែលខ្ញុំសូមបន្ថែមលើពីគេហៅថា privacy privacy ហ្នឹងយើងបានដឹងហើយគឺខ្ញុំនិយាយមិញគឺទី2ហ្នឹងមានន័យថាខ្ញុំសូមបញ្ចូលនៅបន្ថែមដើម្បីជាចំណេះដឹងដល់អ្នកប្រើប្រាស់ហ្នឹងគឺតកតូនការបញ្ចូលមេរោគបាទបាទការបញ្ចូលមួយរោគហ្នឹងមានន័យថាយើងបានដឹងហើយថាមេរោគដែលជ្រៀតចូលទៅក្នុងប្រព័ន្ធទូរស័ព្ទដៃរបស់យើងតាមរយៈការផ្ដល់ឲ្យនៅកម្មវិធីវិញរបស់យើងបានរៀបរាប់តាមរយៈការចូលទៅក្នុងតំព័រដែលមិនមានដែលមានសុចរិតយើងតាមរយៈការជាជ្រែកឬការលួចយកក្នុងបណ្ដាញនៃវិលជាមួយគ្នាហ្នឹងបាទអញ្ចឹងចំពោះតែពេលដែលមានរោគគាត់ឆ្លងចូលទៅកាន់ទូរស័ព្ទដៃរបស់យើងអញ្ចឹងមានរោគដែលអង្គជនបានចូលហ្នឹងគឺវាមានទូរនីតិច្រើនមែនតើដែលពេលខ្លះយើងមិនបានដឹងបាទអញ្ចឹងខ្ញុំសូមរៀបរាប់អំពីមកន័យថាពីប្រតិបត្តិការមានរោគមួយចំនួនដែលខ្ញុំគាត់មានបទពិសោធន៍កន្លងមកហ្នឹងដើម្បីចែកជូនដល់អ្នកប្រើប្រាស់បាទបាទអញ្ចឹងនៅពេលដែលទូរស័ព្ទដៃរបស់យើងត្រូវបានឆ្លងមេរោគអញ្ចឹងមេរោគមួយភាគធំដែលគេប្រើប្រាស់ហ្នឹងគឺគេហៅថា adware មានន័យថាពួកអក្រិតជនហ្នឹងបានប្រើប្រាស់មេរោគហ្នឹងក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មបាទដើម្បីឲ្យអ្នកទស្សនាដើម្បីឲ្យយើងអ្នកប្រើប្រាស់ smart device ឬឧបករណ៍ចំណាប់ហ្នឹងចូលទៅទស្សនានៅអ្នកដែលផ្សព្វផ្សាយពាណិជ្ជកម្មហ្នឹងក្នុងគោលបំណងដើម្បីបង្កើនចំណូលរបស់ពួកអក្រិតជនហ្នឹងបាទហើយមួយទៀតគឺadware នោះដូចគ្នាវានឹងឆ្លងទៅកាន់ទូរស័ព្ទដៃរបស់យើងវានឹងឆ្លប់លួចយកព័ត៌មានផ្សេងៗដើម្បីយកទៅប្រើប្រាស់ក្នុងការធ្វើ survey ដែលពួកអក្រិតជនយកទៅលក់បន្តទៀតបាទបាទទី2គឺបាទបាទបាទទី2គឺបាត់បងបាទបាទសូមអញ្ជើញបាទនឹងទី2គឺពួកអក្រិតជនក៏អាចប្រើប្រាស់ទូរស័ព្ទដៃដែលបានបញ្ចូលមេរោគរបស់ពួកគេហ្នឹងក្នុងការផ្ញើសារដែលហៅថា SMS bomb បាទក្នុងគោលបំណងទុច្ចរិតផ្សេងផ្សេងនឹងទី3គឺគាត់អាចប្រើប្រាស់ទូរស័ព្ទដៃរបស់យើងក្នុងការចូលរួមប្រតិបត្តិការ DDoS ដែល DDoS ហ្នឹងមានន័យថាធ្វើការរំខានឬក៏ផ្អាកដំណើរការទៅលើគេហទំព័រឬប្រព័ន្ធអ្នកដទៃអញ្ចឹងនៅពេលដែលយើងឆ្លងមេរោគរបស់ពួកគាត់ហ្នឹងពួកគ
ាត់អាចប្រើប្រាស់ទូរស័ព្ទដៃរបស់យើងដែលមានអ៊ីនធឺណិតហ្នឹងដើម្បីធ្វើការវាយប្រហារចូលរួមក្នុងប្រតិបត្តិការរីដុះជាមួយនឹងពួកអកតជនដែរបាទហ្នឹងជាចុងក្រោយលេខ4ហ្នឹងគឺមានរោគមួយភាគធំហ្នឹងមួយចំនួនទៀតហ្នឹងគឺបានចូលទៅបំផ្លាញទិន្នន័យរបស់ទូរស័ព្ទដៃរបស់យើងហ្មងបាទហើយឬក៏ពួកអកតជនហ្នឹងបានចម្រិតទីលុយពីយើងជាធ្នូនឹងការដោះដូរឯកសារដែលបាត់បង់ហ្នឹងបាទស្ដាប់ការបកស្រាយរបស់លោកទៅឃើញថាគួរជាទីចាប់អារម្មណ៍ហើយត្រូវទៅដូចថាយើងទាំងអស់គ្នាអ្នកប្រើប្រាស់ហ្នឹងដែលជាម្ចាស់ទូរស័ព្ទ smartphone ហ្នឹងត្រូវមានការប្រុងប្រយ័ត្នពីព្រោះកន្លងមកតាមការសង្កេតឃើញរបស់ខ្ញុំផ្ទាល់ក្តីដូចថាតាមរយៈការប្រើប្រាស់បណ្ដាញសង្គម Facebook អីឃើញហ្នឹងឃើញថាអ្នកប្រើប្រាស់នៅប្រទេសកម្ពុជាហ្នឹងមិនទាន់យល់ច្បាស់អំពីគេអ្វីទៅដែលហៅថាព័ត៌មានផ្ទាល់ខ្លួនទេprivacy ហ្នឹងណា privacy information ឃើញគាត់ដូចលោកបានលើកឡើងអញ្ចឹងគាត់ដាក់បញ្ចូលរូបភាពច្រើនរបស់គាត់ទីកន្លែងរបស់គាត់នៅណាឈ្មោះរបស់គាត់អត្តសញ្ញាណរបស់គាត់ហើយមានពេលខ្លះហ្នឹងគឺអំពីណែថ្ងៃខែកំណើតឬក៏ព័ត៌មានផ្សេងៗទៀតដែលជនខលខូចហ្នឹងអាចយកទៅប្រើប្រាស់បានហើយដូចលោកបានលើកឡើងផងដែរតកតងទៅនឹងការទាញយកកម្មវិធីទូរស័ព្ទចល័តយកមកប្រើដែលគេហៅថាឥតគិតថ្លៃណាដែលគេដាក់ឲ្យហ្នឹងតើលោកគិតថាបណ្ដាជនអ្នកប្រើប្រាស់ហ្នឹងតើពួកគាត់បានយល់ច្រើនទេអំពីការជឿជាក់ទៅលើកម្មវិធីទាំងអស់ហ្នឹងដែលឥតគិតថ្លៃណាឬក៏គាត់មិនយល់ដឹងអំពីរឿងហ្នឹងឲ្យតែគិតថាអូអាហ្នឹង free ណាអត់គិតថ្លៃយើងចេះតែប្រើមិនដឹងថានៅអ្វីជាគោលបំណងនៅពីក្រោយការចាយចាយកម្មវិធីទាំងអស់ហ្នឹងដែលអត់គិតថ្លៃណាបាទបាទចំពោះបញ្ហាហ្នឹងគឺត្រឹមត្រូវទេបងព្រោះថារដ្ឋថៃគឺការយល់ដឹងលើផ្នែកហ្នឹងមានតិចបានថាជាច្រើនយើងអត់នៅសង្គមគឺតទៅនឹងកម្មវិធីដែលបងលុយហ្នឹងគឺយើងមិនសូវនិយមនឹងពេញទេជាច្រើនគឺយើងប្រើគេហៅដូចសិនជាកម្មវិធីរបស់គំជិតទៅគឺយើងតែងតែប្រើ credit ឬក៏ patch ជាដើមអញ្ចឹងហើយចំពោះទូរស័ព្ទដៃវិញគឺភាគច្រើនតែគេលក់នៅលើ App Store ឬក៏ Play Store ហ្នឹងគឺយើងតែងតែមិនបង់លុយគេទេគឺយើងទៅរកកម្មវិធីដែលគេហៅថា credit ពីអ្នកដទៃដែលគេឲ្យមកជា free បាទអញ្ចឹងយើងភាគច្រើនគឺយើងនិយមអញ្ចឹងបាទគឺឧទាហរណ៍ដូចជា iPhone អញ្ចឹងគេប្រើ Sidea ហើយគេ add repository ដើម្បី download កម្មវិធី free បាទហើយពួកគាត់មិនបានដឹងថាតើកម្មវិធី free ទាំងនោះបានបង្កប់នៅប្រតិបត្តិការទុច្ចរិតអីខ្លះទេក្នុងនោះបាទតែភាគច្រើនគឺជាការបោះដូរបើថាគេប្រល់ provide នៃកម្មវិធី free ប៉ុន្តែគេបោះដូរជាមួយនឹងការលួចយកឬក៏ការធ្វើ adware ផ្សេងៗដើម្បីរកចំណូលរបស់ប្រជាជននឹងបានជាការដោះដូរបាទអញ្ចឹងរឿងហ្នឹងគឺជាកង្វល់របស់អ្នកប្រើប្រាស់ដែលត្រូវយកចិត្តទុកដាក់ពីព្រោះថាដោយលោកនឹងខ្ញុំវិញអញ្ចឹងគឺថាសប្តាហ៍ថ្ងៃហ្នឹងពឹងផ្អែកយ៉ាងខ្លាំងណាទៅលើទូរស័ព្ទចល័តទំនើបពីព្រោះអ៊ីនធឺណិតហ្នឹងជាប់ជាប្រចាំហើយនៅតាមទូរស័ព្ទចល័តនឹងឆែកមើលអ៊ីមែលឆ្លើយឆ្លងភ្លាមៗអាហ្នឹងវាផ្ដល់នៅភាពងាយស្រួលដល់យើងជាអ្នកប្រើប្រាស់ក៏ពិតមែនក៏ប៉ុន្តែមកផ្នែកទៀតហ្នឹងត្រូវយើងស្វែងយល់អំពីផលវិបាកផងដែរបើសិនជាយើងមិនមានការប្រុងប្រយ័ត្នអញ្ចឹងតកតងទៅនឹងការប្រើប្រាស់កម្មវិធី antivirus កម្មវិធីដែលប្រឆាំងទប់ទល់ទៅនឹងវីរុសអីហ្នឹងតើលោកមានយោបល់យ៉ាងម៉េចដែរតកតងនឹងផ្នែកហ្នឹងបាទបាទដើម្បីជាការជួយផ្ដល់នៅព័ត៌មានដល់អ្នកប្រើប្រាស់ហ្នឹងខ្ញុំមានអនុសាសន៍មួយចំនួនដើម្បីជួយចែកចាយតាមរយៈបទសាស្ត្រកន្លងមកបាទចឹងទន្ទឹមនឹងហានិភ័យដែលយើងកំពុងតែកើតមានឡើងលើការប្រើប្រាស់ smartphone បាទក៏មានកត្តាមួយចំនួនដែលអាចជួយឲ្យពួកគេហ្នឹងបើន័យថាបង្កើននូវសុវត្ថិភាពក្នុងការប្រើប្រាស់បាទចឹងខាងក្រោមដូចជាអ្វីដែលខ្ញុំស្គាល់មានបទពិសោធន៍ហ្នឹងគឺទី1គឺខ្ញុំសូមផ្ដល់នូវបទពិសោធន៍ដូចថាយើងមិនគួរកប់បីបំបីប្រព័ន្ធសុវត្ថិភាពរបស់ក្រុមហ៊ុនទូរស័ព្ទមួយមួយឲ្យទូយ៉ាងដូចហោថា iPhone ជាច្រើនគឺយើងចេះប្រែកបាទអញ្ចឹង break មានន័យថាយើងមិនបាច់ប្រព័ន្ធសុវត្ថិភាពដែលក្រុមហ៊ុនបោះទូរស័ព្ទគេនោះគេដៀលមកហើយមានន័យថារាល់ការប្រតិបត្តិការផ្សេងៗរបស់ទូរស័ព្ទដៃនោះនៅក្នុង root access គឺគេហាមដាច់ខាតគេឲ្យយើងទៅ access ហេព្រោះគេការពារតទៅនឹង security ផ្សេងៗចំពោះកម្មវិធីមួយចំនួនដែលប្រើដែលយើង install ទៅវាទៅចូលទៅគ្រប់គ្រងឬប្រតិបត្តិការដែលស៊ីជម្រៅមែនទែនអញ្ចឹងកាលណាដែលយើងចេះ break ឬក៏ root សម្រាប់ពួក android ហៅ root គឺបានន័យថាយើងចូលទៅបំបាយប្រព័ន្ធសុវត្ថិភាពហើយអញ្ចឹងរាល់ប្រតិបត្តិការផ្សេងៗគឺជាលក្ខណៈជា root user ហ្មងបាទអានោះគឺខ្ញុំស
ូមសំណូមពរថាយើងគួរក៏បីកុំកុំរត់ឬក៏ចេះប្រេកកម្មវិធីទូរស័ព្ទរបស់យើងបាទទី2យើងមិនគួរទាញយកឬក៏ប្រើប្រាស់កម្មវិធីពីគេហទំព័រដែលមិនគួរឲ្យទុកចិត្តបាទបាទបាទតែទោះយ៉ាងណាក៏ដោយបាទទោះជាយ៉ាងណាក៏ដោយមានកម្មវិធីមួយចំនួនដែលមាននៅលើ App Store ឬក៏ Play Store ហ្នឹងតែជា Official ហើយតែក៏នៅមានបង្កប់នៅមានរូបដែរបាទអញ្ចឹងអាហ្នឹងគាត់ជាការជួយកែតម្រូវទេបាទបាទប្រុងប្រយ័ត្នទាំងអស់គ្នាបាទបាទបាទទោះជា Official នៅលើ Play Store ឬ App Store ក៏យើងត្រូវមានការប្រុងប្រយ័ត្នដែរបាទបាទហើយទី3អត់បងបងមានប្រសាបាទបាទអញ្ជើញបាទបាទទី3គឺយើងមិនត្រូវចុចតំណដែលមិនមានមូលដ្ឋានច្បាស់លាស់តំណហ្នឹងមានន័យថាជារូបភាពជាវីដេអូដែលគេ share នៅលើបណ្ដាញសង្គមដូច Facebook អីហ្នឹងដែលមានវីដេអូទាំងគេខ្លះគឺរូបអាហារភាព័ត៌មានផ្សាយផ្សាយដែលឧទាហរណ៍ដូចក្នុងការចាក់យន្តហោះ MH370 អញ្ចឹងជាការផ្សាយព័ត៌មានមិនពិតជា spam ហ្នឹង spam បាទជាព័ត៌មានមិនពិតទេប៉ុន្តែគេប្រហែលថាអូធ្លាក់នៅនេះធ្លាក់នៅនោះអញ្ចឹងព័ត៌មានហ្នឹងគឺចាប់អារម្មណ៍តែអញ្ចឹងពេលដែលគេคลิกទៅវាអាចជាបណ្ដាជាដំណរមេរោគឬជាអញ្ចឹងដល់ពេលដែលយើងឃើញព័ត៌មានផ្សេងៗនឹងអស់ហ្នឹងដែលដំណរដែលមិនគួរទៅចិត្តយើងសូមកុំចិត្តឲ្យសោះបាទបាទហើយបាទបាទសូមអញ្ជើញមុននឹងខ្ញុំចង់ផ្ដល់មតិយោបល់បន្តិចតទៅរឿងនឹងបាទសូមអញ្ជើញបញ្ចប់ទី4បាទបាទទី4គឺយើងត្រូវដាក់លេខកូដសម្ងាត់នៅលើការពារប្រព័ន្ធទូរស័ព្ទដៃរបស់យើងឬកម្មវិធីមួយចំនួនដែលមានផ្ទុកនៅព័ត៌មានសម្ងាត់បាទបាទទី5បាទទី5គឺត្រូវបញ្ចូលកម្មវិធីការពារប្រព័ន្ធសុវត្ថិភាពប្រព័ន្ធការ smartphone របស់យើងដូចតែយើងធ្វើលើកុំព្យូទ័រគ្នាបាទហើយខ្ញុំលើកយកឧទាហរណ៍កម្មវិធីចំនួន2ដែលខ្ញុំប្រើប្រាស់កន្លងមកហើយមានប្រសិទ្ធភាពគឺកម្មវិធី Eset Mobile Security Lockout Mobile Security បាទតែកម្មវិធីទាំងពីរហ្នឹងគឺមានទូនីតិមកលេខថាវានឹង scan រាល់កម្មវិធីដែលយើងបាន install នៅលើប្រព័ន្ធទូរស័ព្ទដៃរបស់យើងហើយវាមានសមត្ថភាពក្នុងការស្វែងរកទូរស័ព្ទដៃរបស់យើងពេលដែលបាត់បង់តាមរយៈ GPS ឬក៏តាមរយៈ SMS ដែរមកនឹងទី6បាទគឺយើងត្រូវប្រុងប្រយ័ត្នក្នុងការបង្ហាញព័ត៌មានរបស់យើងដូចបងមានប្រសាសន៍បែបអញ្ចឹងយើងមិនគួរបង្ហាញពីអាសយដ្ឋានស្នាក់នៅរបស់យើងលេខទូរស័ព្ទនឹងទីកន្លែងផ្សេងផ្សេងនៅលើបណ្ដាញសង្គមឬក៏ហៅថាអ៊ីនធឺណិតយើងត្រូវគិតអំពីការផ្ដល់ព័ត៌មានទាំងអស់ហ្នឹងបាទបាទហើយជាចុងក្រោយហ្នឹងគឺយើងត្រូវបានន័យថាបង្កើនសុវត្ថិភាពទៅលើជំរើសដែលមានស្រាប់នៅក្នុងប្រព័ន្ធទូរស័ព្ទដៃរបស់យើងហ្នឹងឧទាហរណ៍ពណ៌ធម្មតាក្នុងប្រព័ន្ធទូរស័ព្ទដៃគេមានគេហៅជំរើសឬក៏ហៅថា setting ឬក៏ option ហ្នឹងដើម្បីឲ្យយើងបានជ្រើសរើសដើម្បីបង្កើនសុវត្ថិភាពខ្ញុំលើកឧទាហរណ៍មួយដែលថាចាក់តងទៅនឹងហៅថា encrypt storage device ហ្នឹងក៏ជាចាក់តងទៅនឹងការការពារ privacy របស់យើងដែរពីច្រើនគឺយើងមិនបានជ្រើសរើសយកទេបាទចាក់តងនឹង encrypt storage device ហ្នឹងរាល់ storage device យើងទាំងអស់នឹងត្រូវបាន encrypt អញ្ចឹងបានន័យថាអង្គការជនគាត់អាចធ្វើការលួចយកឬក៏ធ្វើការស្វែងរកព័ត៌មានរបស់យើងបានទេព្រោះយើង encrypt ហើយអញ្ចឹងលោកក្រៅគាត់មាន password ឬក៏ login ដើម្បី decrypt ឡើងវិញមកបាទអញ្ចឹងខ្ញុំសូមមានរបបប៉ុណ្ណឹងបងមាននៅក្នុងថែមបាទអញ្ចឹងអ្វីដែលលោកបានលើកឡើងទាំងអស់ហ្នឹងសង្ឃឹមថាឆ្លើយទៅនឹងសំណួររបស់ប្រិមិត្តដែលបានផ្ញើសារ SMS ចូលផងដែរហើយក៏ដែលបានចូលទៅ Facebook របស់វិទ្យុស្រាលីហ្នឹងបានសួរសំណួរថាតើមានមធ្យោបាយអីខ្លះដើម្បីជួយការពារសន្តិសុខហើយនិងព័ត៌មានផ្ទាល់ខ្លួនទាំងអស់ហ្នឹងបាទហើយលោកបានបកស្រាយបំភ្លឺយ៉ាងក្បោះក្បាយសង្ឃឹមថាប្រិមិត្តបានទទួលនៅព័ត៌មានទាំងនឹងហើយជាចុងក្រោយនេះយើងមានប្រិមិត្តលោកម៉ាងកំលៀបបាទសល់ពេលបន្តិចបន្តិចទេបាទប្រហែលដល់4នាទីផងបាទលោកម៉ាងកំលៀបជំរាបសួរបាទសូមគោរពជំរាបសួរលោកគុណឡៃសូមគោរពជំរាបសួរលោកលីវ៉ាន់ឌីផងដែរបាទបាទអរគុណលោកបាទសូមអញ្ជើញលោកតែម្ដងទៅបាទបាទអរគុណលោកឡៃដែលចេះលោកលីវ៉ាន់ឌីខ្ញុំឃើញថាបើសិនជាមានបញ្ហាមេរោគចឹងយើងតើយើងត្រូវទៅដោះស្រាយមានន័យថាទៅលុបឬរូបបំបត្តិមេរោគនៅកន្លែងណាពីព្រោះអីកន្លងមកអ្នកដែលទៅទិញអាទូរស័ព្ទ smartphone បានមកសុបាយអញ្ចឹងអ្នកមានពីរទី1អ្នកទៅទិញមកថ្មីមកទៅទិញថ្មីហ្នឹងมันបានគិតគូដល់រឿងមេរោគអីទេតើយើងគួរតែឲ្យក្រុមហ៊ុនហ្នឹងឬក៏អ្នកតាមសេវាអ្នកលក់ទូរស័ព្ទតាមហាងតូចតូចហ្នឹងគាត់ការពារមេរោគឲ្យហើយបើកើតយើងទៅការពារនៅយើងទៅដោះចាយលុបចោលនៅឯណាហើយមួយទៀតទូរស័ព្ទ Canon ទូរស័ព្ទប្រើមកទឹកនេះច្រើនណាស់យើងមិនដឹងថាគេប្រើស្អីហើយទេអញ្ចឹងបើកាលណាយើងទិញទូរស័ព្ទ Canon ណាទូរស័ព្ទ
ជជុះបាទយើងហៅថាមកទឹកមកទឹកហ្នឹងបាទតើយើងគួរទៅឲ្យគេមើលឆែកនៅឯណាមួយទៀតនៅរឿងបញ្ហានៅចិននោះចិនដែលបញ្ហាថាទូរស័ព្ទ iPhone នៅអាមេរិកហ្នឹងមានន័យថាជាទូរស័ព្ទមិនល្អមានន័យថាបង្ហាញពីអសន្តិសុខមានន័យថាបើយើងនិយាយនៅកន្លែងណាក៏បានដែរប៉ុន្តែអាមេរិកឆ្លើយតបទៅចិនវិញថាបើណែឯងនិយាយទេបើណែឯងមិនចង់បង្ហាញសន្តិសុខផ្ទាល់ខ្លួនណែឯងចង់មិនបង្ហាញចឹងឯងកណ្ដបិទបានហើយតើរបៀបបិទបិទរបៀបម៉េចបាទអរគុណលោកបាទលោកដល់ម៉ោងចប់ឥឡូវហ្នឹងហើយសូមអភ័យទោសណាស់ឡាបាទអញ្ចឹងលោកវ៉ាន់ឌីបាទសូមចុងក្រោយលោកមានពេល30វិនាទីដើម្បីឆ្លើយសំណួរពីខាងដើមថាតើគួរមានវិធានការយ៉ាងម៉េចតាក់ទងទៅនឹងទូរស័ព្ទថ្មីហើយនឹងទូរស័ព្ទគេប្រើមកទឹកហើយហ្នឹងបាទដើម្បីការពារវីរុសហ្នឹងបាទបាទសូមអរគុណលោកដែលបានជួយសំណួរមកខាងខ្ញុំបាទខ្ញុំសូមឆ្លើយថាចំពោះទូរស័ព្ទដៃsmartphone ដែលយើងថា second hand ហ្នឹងបាទមុននឹងយើងប្រើប្រាស់ហ្នឹងបើនិយាយថាវាមានពីរយើងសំបីចែកជាពីរគឺយើងអ្នកលក់និងអ្នកទិញចំពោះអ្នកលក់វិញគឺយើងស្គាល់តែគេហៅថា width out គេហៅថា format width out ហ្នឹងគឺលុបរាល់ព័ត៌មានទាំង privacy របស់យើងទាំងអស់មុនពេលដែលយើងលក់ទៅកាន់ទីផ្សារហើយចំពោះអ្នកទិញដើម្បីការពារសុវត្ថិភាពមុននឹងការប្រើប្រាស់តខ្លួនរបស់ខ្លួនហ្នឹងគឺធ្វើការគេហៅថា factory resetដើម្បីធ្វើការលុបរាល់អ្វីដែលមានក្នុងទូរស័ព្ទដៃនោះមុនពេលដែលយើងប្រើប្រាស់ដើម្បីបង្កើនប្រសិទ្ធភាពរបស់យើងបាទបាទអរគុណលោកបាទបាទសូមបញ្ចប់ត្រឹមនឹងចុះបាទអរគុណលោកច្រើនដោយសារពេលម៉ោងយើងខ្លីមានតែប៉ុណ្ណឹងបាទហើយសូមអរគុណលោកលីវ៉ាន់ឌីដែលបានចូលរួមកម្មវិធីវិទ្យុអូស្ត្រាលីបាទហើយសម្រាប់ពេលនេះខ្ញុំបាទខុនអាឡិចក៏ដូចជាសហការីអ្នករៀបចំកម្មវិធី